ើម្បីចំណាយពេលសាក់តិចជាមុនតាមដែលធ្វើទៅបានអ្នកទាំងអស់គ្នាចាំបាច់មាននៅដុំសាក់ទូរស័ព្ទដែលមានថ្មពលខ្លាំងនិងមានបច្ចេកវិទ្យាទំនើបទើបអាចជួយឲ្យគុណភាពថ្មមានអាយុកាលបានយូរអញ្ចឹងថ្ងៃនេះយើងទៅមើលជម្រើសដុំសាក់ចំនួនថ្មីចំនួនឲ្យដុំសាក់ចាស់កាលពីវីដេអូលោកមុនដែលខ្ញុំបានធ្វើរួចមកហើយសម្រាប់ដុំសាក់ថ្មីនេះ Aukey បានផលិតជាសារធាតុថ្មីដែលវាមានរូបរាងកាន់តែតូចជាងមុនដល់ទៅ 50% និងខ្ចប់មកជាមួយនឹងកម្លាំងថាមពលកាន់តែធំតោះយើងមើលឲ្យកាន់តែស៊ីជម្រៅថាតើដុំសាក់ទាំងពីរនេះវាផ្ដល់ជូនអ្វីខ្លះដល់អ្នកទាំងអស់គ្នាសម្រាប់ដុំសាក់ទាំងពីរនេះរចនាម៉ូដជាមួយនឹងទំហំតូចវាមានកម្ពស់ខ្ទង់2អ៊ីនហើយថែមទាំងមានទម្ងន់ស្រាលដើម្បីងាយស្រួលដាក់តាមខ្លួនតីស្រាលរបស់វាត្រូវបានផលិតចេញពីផ្លាស្ទិកដែលមានសភាពក្រើមហើយក៏វាមិនជាប់ស្នាមរាមដៃនៅលើខ្លួនរបស់វានោះទេដោយទី1មាន model GABC មានរន្ធចំនួន2ផ្សេងគ្នានោះគឺ USB-C និង USB-A និង model PAB4មានរន្ធ USB Type-C ដូចគ្នាទាំងពីរដុំសាក់នីមួយៗអាចបញ្ចេញទំហំ output បាន 65W ដូចគ្នាតែភាពខុសគ្នាតែមួយគត់សម្រាប់ដុំសាក់ទាំងពីរនេះគឺ model PAB3 មានរន្ធសាក់ខុសគ្នាដោយ model PAB3 មានរន្ធ USB Type-A ដែលវាមានប្រយោជន៍សម្រាប់សាក់ថ្មទូរស័ព្ទឬក៏សាក់ឧបករណ៍ស្រីចាស់ចាស់បានចំណែកឯ model PAB4 មានរន្ធ USB ប្រភេទ Type-C ទាំងពីរវាមានប្រយោជន៍សម្រាប់សាកថ្មទូរស័ព្ទទំនើបឬក៏កុំព្យូទ័រស៊េរីថ្មីបានក្នុងល្បឿនលឿនទាំងពីរតែយ៉ាងណាអ្នកអាចទទួលបាននូវរន្ធសាកប្រភេទ USB Type-C PD ដូចគ្នាដែល Aukey បានផ្តល់ភាពងាយស្រួលឲ្យយើងជ្រើសរើសរវាង model ទាំងពីរទៅតាមតម្រូវការរបស់អ្នកប្រើផងដែររន្ធ USB Type-C នៅលើដុំសាកនីមួយៗមានសមត្ថភាពផ្តល់ថាមពលរហូតដល់65វ៉ាត់ពេញប្រសិនជាយើងសាកម្ដងតែមួយឧបករណ៍តែវានឹងកាត់បន្ថយចំនួនវ៉ាត់ប្រសិនជាយើងសាកឧបករណ៍ម្ដងពីរក្នុងពេលតែមួយដើម្បីឲ្យកាន់តែងាយយល់និងបានបង្ហាញលម្អិតដល់អ្នកទាំងអស់គ្នាខ្ញុំនឹងបង្ហាញទៅតាមប្រភេទដុំសាកនីមួយៗសម្រាប់ model GAB3 មានរន្ធទី1ជាប្រភេទ USB-C និងមួយទៀតជារន្ធដប USB-A វាផ្ដល់ទំហំស្តង់ដា12វ៉ាត់សម្រាប់រន្ធនេះវាមិនផ្ដល់នៅបច្ចេកវិទ្យាសាកលឿនឬលក្ខណៈពិសេសផ្សេងទៀតទេប្រសិនបើអ្នកដោតសាកឧបករណ៍ចូលទៅក្នុងរន្ធ USB-A នោះរន្ធ USB-C នឹងធ្លាក់ចុះត្រឹម53វ៉ាត់វិញដូច្នេះអ្នកច្បាស់ជាពេញចិត្តនឹងរន្ធ USB-C ច្រើនជាងប្រភេទ USB-A ដោយសារតែវាអាចសាក smartphone ទំនើបក្នុងរយៈពេលតិចជាង1ម៉ោងងាកមកមើល model PAB4 មានរន្ធ USB Type-C ទាំងពីរវាបំបែកជា2ទំហំវ៉ាត់ផ្សេងគ្នាបើសិនជាយើងធ្វើការសាកឧបករណ៍ម្ដងពីរក្នុងពេលតែមួយដោយវាផ្ដល់ទំហំ45វ៉ាត់សម្រាប់សាក laptop និង18វ៉ាត់សម្រាប់សាកទូរស័ព្ទដៃឬ iPad ជាដើមម៉ូដែលទាំងពីរអាចបញ្ជូនថាមពលសាកលឿនជាងដុំសាកធម្មតាបានរហូតដល់3ដងដែលអាចសាកថ្មទូរស័ព្ទ iPhone 11ពី0ទៅដល់ 55% ក្នុងរយៈពេលតែ30នាទីឬអាចសាក laptop MacBook 13 inch ចាប់ពី0ដល់ពេញក្នុងរយៈពេល2ម៉ោងអ្នកក៏អាចសាកទូរស័ព្ទឬក៏កុំព្យូទ័រយួរដៃរបស់អ្នកទាំងគ្នាក្នុងពេលតែមួយបានផងដែរតែទោះជាយ៉ាងណាក៏ដោយសូមចងចាំថាវានឹងធ្វើការទម្លាក់ចំនួនវ៉ាត់ឬអាចថាកាត់បន្ថយល្បឿនសាកនៅលើរន្ធ USB-C វាក៏បានបំពាក់ជាមួយនឹងមុខងារការពារការបញ្ចូលថាមពលលើសចូលទៅក្នុងទូរស័ព្ទវានឹងបញ្ឈប់ការបញ្ជូនថាមពលទៅកាន់ឧបករណ៍របស់អ្នកដោយស្វ័យប្រវត្តិនៅពេលដែលវាសាកពេញការធ្វើបែបនេះវាជួយថ្មទូរស័ព្ទរបស់អ្នកមានអាយុកាលបានយូរហើយក៏មិនខូចថ្មដោយសារដុំសាកនោះទេលើពីនេះទៀតវាមានឧបករណ៍ចាប់សញ្ញាសីតុណ្ហភាព temperature sensor ភ្ជាប់មកជាមួយប្រសិនជាដុំសាកចាប់ផ្ដើមឡើងកម្ដៅខ្លាំងវានឹងធ្វើការបិទដោយស្វ័យប្រវត្តិវាគឺជាដុំសាកដ៏ល្អមួយដែលខ្ញុំងាយស្រួលណែនាំដល់អ្នកទាំងអស់គ្នាបានទាំងទំហំវត្តធំមានរូបរាងតូចមានបច្ចេកវិទ្យាសុវត្ថិភាពក្នុងកំឡុងពេលសាកនិងជួយថែរក្សាអាយុកាលរបស់ថ្មឧបករណ៍ផងដែរអញ្ចឹងប្រសិនបើអ្នកកំពុងស្វែងរកដុំសាកក្នុងគោលបំណងដែលអាចសាកថ្មបានទាំងទូរស័ព្ទកុំព្យូទ័រយួរដៃកាមេរ៉ាឬក៏សាកឧបករណ៍ផ្សេងៗក្នុងពេលដំណើរគ្នាបានហើយដុំសាក 65W នេះវាអាចសាកសមស្ថិតនៅជាមួយអ្នកទាំងអស់គ្នាបាន